Hello សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាចង់និយាយថាបងប្អូនអើយថ្ងៃនេះខ្ញុំមកអួតឆៃពៅនេះមិនមែនខ្ញុំធ្វើខ្លួនឯងទេគឺចេះលាក់នៅចិត្តផ្ទះណាទុកមីងគាត់យកមកផ្ញើហើយកូនគេយកដាក់ក្នុងទូកកដល់ពេលយកមកភ្លក់អូឡើងស្រួយខ្ញោកឡើងឆ្ងាញ់ទេបងប្អូននេះគីមជីអត់ដូវឯណាចង់និយាយថាស្រួយខ្ញោកហើយអ្វីដែលនេះហ្នឹងគឺគាត់ប្រកែធ្វើមែនទែនបងប្អូនរសជាតិអត់ប្រៃពេកអត់សាបអត់អីឲ្យញ៉ាំទៅមានអារម្មណ៍ជក់មាត់ហ្មងណាអញ្ចឹងទុកអត់បានទេគឺដួសយកមកខ្លះដើម្បីធ្វើការភ្លក់ឌឺបងប្អូនជូនបងប្អូនទស្សនាឡើយមើលហ្មងឡើងអូយឡើងស្រួយខ្ញោកសរសើរគាត់កែធ្វើខ្ញុំអត់ចេះធ្វើទេហ្នឹងតើលួចរូបប្រមុនគាត់ផងគាត់ធ្វើមកទេនេះខ្ញុំចេះធ្វើជ្រក់ធ្វើអីហេរងអីជ្រក់បាយស្រូបបាយអីខ្ញុំចេះធ្វើញ៉ាំតែបើអាហ្នឹងមួយល្ងងហ្មងណាបងប្អូនណាchú em lomឆាវាសម្រាប់ខ្ញុំណាថែមតែម្ទេសមកហើយបន្តវាញ៉ាំមួយសាច់អាំងក៏ឆ្ងាញ់ដែរបងប្អូនឆ្ងាញ់ហ្មងមានតែសក់ហ្មងអ្នកចូលចិត្តញ៉ាំណាឆ្នៃអីក៏ចាញ់ដែរហើយធម្មតាស៊ីបើគេប្រហែលគិតថាញ៉ាំមួយថៃហ្នឹងហើយថៃអីចឹងថៃអាំងថៃជៀនអីចឹងណាខ្ញុំមកទេសូម្បីតែចឹងក៏ខ្ញុំយកទៅញ៉ាំមួយសាច់អាំងបានដែរហើយឆ្ងាញ់ទៀតអញ្ចឹងទុកខ្លះទុកគ្រាន់ពេលធ្វើសាច់អាំងញ៉ាំតបវិញញ៉ាំមួយឲ្យដាក់ម្ទេសហិលឲ្យមានក្តីសុខចឹងណាពេលដាក់ចូលទូកកវាជាក់ខ្លាំងចឹងហើយខ្ញុំស្រួយចាប់មាត់ជិបហ្មងបុកល្ហុងក៏យ៉ាងដែរសម្រាប់ខ្ញុំបើមិនជាល្ហុងនោះដាក់ផ្លាសេតិចតែពេលបុកញ៉ាំទៅវាអត់តិចវាអត់ចាប់មាត់ឆ្ងាញ់ពេកទេខ្ញុំថាអូខេតែវាអត់តិចអត់មានពេលយើងតិចហ្នឹងជួយធ្វើឲ្យមានអារម្មណ៍ថាញ៉ាំទៅឆ្ងាញ់មានក្តីសុខអីចឹងណាតែបើថាអត់ដាក់ឲ្យតិចទេវាឆ្ងាញ់ដែរឆ្ងាញ់បែបម្យ៉ាងបែបសោះអង្គើអីចឹងណាតែដល់ពេលខ្ញុំដាក់ល្ហុងផ្លាសេកន្លះម៉ោង1ម៉ោងចោលក្នុងទូកកចឹងហើយវាតិចខ្លាំងចឹងយកមកបុកហើយញ៉ាំមកចិត្តអស់ហើយបានវាអស់ជាតិតិចបានវាឈប់ស្រួយវាឈប់តិចទៅវាមានអារម្មណ៍ថាផ្សេងតែពេលភ្លាមមកនៅតិចខ្ញៅក៏បងប្អូនដាក់ចូលមាត់ទៅដណ្ដាបដូចគេរំចឹងដូចជាបើនេះចឹងចាក់ហ្នឹងដាក់ចូលដណ្ដាបទៅចាក់ងាញ់ហ្មងអូខេសូមភ្លក់ឌឺបងប្អូនតែប៉ុណ្្នឹងទេកុំឲ្យបងប្អូនឈឺចាប់ខ្លាំងអូខេអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាវីដេអូរបស់នាងខ្ញុំ